ចាសសូមបញ្ជាក់ផងដែរថាកញ្ញាអ៊ីវ៉ាគឺជាតារាចម្រៀងចាសចម្រៀងមួយរូបដ៏ល្បីឈ្មោះនៅក្នុងព្រឹត្តិការណ៍សាន់ដេថែមទាំងអ៊ីវ៉ាមានស្រុកកំណើតនៅឯខេត្តកំពង់ស្ពឺអ៊ីវ៉ាតែងតែទៅផ្សារជួយមើលចាសឪពុករបស់នាងលោកផ្លែឈើក៏ដូចជាលោកម្ជូរនៅឯផ្សារទៀតផងអ៊ីវ៉ាតែងតែទៅខ្លួនបែបសាមញ្ញៗធម្មតាពិតជាគួរឲ្យស្រឡាញ់ខ្លាំងណាស់ចាសដូច្នេះអត្តបទព័ត៌មានតេតងទៅនឹងរ